្លីនិកល្បីឈ្មោះមួយនៅឯស្រុកបាត់ទីដែលម្ចាស់មានងារជាឯកឧត្តមកំពុងដំណើរការដោយគ្មានច្បាប់អនុញ្ញាតគ្លីនិកល្បីឈ្មោះមួយកន្លែងយីហោទីសវត្តមានទីតាំងតាមបណ្ដោយផ្លូវជាតិលេខ2ក្នុងភូមិស្មៅខ្ញីស្រុកបាត់ទីខេត្តតាកែវដែលមានម្ចាស់មានមុខងារជាឯកឧត្តមត្រូវបានក្រុមមន្ត្រីនៃមន្ទីរសុខាភិបាលខេត្តតាកែវឲ្យដឹងថាកំពុងដំណើរការគ្មានច្បាប់យោងតាមសេចក្តីរាយការណ៍ថាគ្លីនិកនោះដែលមានម្ចាស់ឈ្មោះទីសវត្តមានងារជាឯកឧត្តមនិងមានតួនាទីជាប្រធានការិយាល័យប្រតិបត្តិស្រុកព្រៃកបាបានបើកព្យាបាលអ្នកជំងឺដែលមិនគោរពតាមគោលការណ៍បច្ចេកទេសរបស់សុខាភិបាលឡើយប្រពន្ធថាអ្នកដែលមកទទួលសេវាព្យាបាលនៅពហុព្យាបាលនោះត្រូវបានគេដាក់ឲ្យដេកនៅតាមសញ្ញាបគ្លីនិកដែលគ្មានការទទួលខុសត្រូវទេក្រៅតែពីចេះត្រឹមតែប្រមូលលុយដាក់ហបប៉ៅនោះក្រៅពីនេះប្រជាប្រដ្ឋដែលបានធ្លាប់ទៅព្យាបាលនៅទីនោះបានឲ្យដឹងថាគ្រូពេទ្យបានបង្គាប់ឲ្យអ្នកជំងឺហៅគាត់ថាឯកឧត្តមចំណាយប្រពន្ធហៅលោកជំទាវបើពុំនោះទេប្រកាសជាត្រូវឆ្លើយតបដោយអកប្បកិរិយាគំរោះគំរើជាក់ជាមិនខានតែតងទៅនឹងករណីនេះលោកទីសវត្តបានថ្លែងថាលោកពេទ្យជាមានងារជាឯកឧត្តមមែនប៉ុន្តែលោកមិនដែលបង្គាប់ឲ្យនរណាហៅលោកឯកឧត្តមទេប៉ុន្តែគេចេះតែហៅចំណែករឿងបើក clinic អត់ច្បាប់វិញលោកថាលោកបានសុំការអនុញ្ញាតពីប្រធានមន្ទីរសុខាភិបាលនៃខេត្តតាកែវគឺលោកហែមសារ៉េតហើយប៉ុន្តែយ៉ាងណាក៏ដោយលោកហែមសារ៉េតធ្លាប់បានបញ្ជាក់ថាខាងលោកគ្មានសិទ្ធិធ្វើអញ្ញាតបានឲ្យ clinic ទេគឺមានតែក្រសួងសុខាភិបាលមួយគត់ដែលមានសិទ្ធិចេញអញ្ញាតបានដូចគ្នាដែរតកតងទៅនឹង clinic ព្យាបាលថ្មីបើតាមសេចក្តីរាយការណ៍ថាក្នុងខេត្តតាកែវមានចំនួន120ទីតាំងកំពុងតែដំណើរការដោយគ្មានអញ្ញាតបានដែលគេមិនដែលឃើញសមត្ថកិច្ចជំនាញចោះចាត់វិធានការម្ដងណាឡើយគូបញ្ជាក់ថាភាពចន្លោះប្រហោងភាពចន្លោះប្រហោងក្នុងការទូទិនិតទៅលើពហុព្យាបាលរបស់សមត្ថកិច្ចជំនាញវាមិនត្រឹមតែធ្វើឲ្យបាត់បង់ចំណូលពន្ធរដ្ឋប៉ុណ្ណោះនោះទេជាញយដងបានធ្វើឲ្យអ្នកជំងឺដែលទៅទទួលសេវាពីពហុព្យាបាលទាំងនោះទទួលរងគ្រោះខ្លះរហូតដល់បាត់បង់ជីវិតក៏មានតែគឺជាការបាត់បង់ជីវិតដោយគ្មានការទទួលខុសត្រូវ